ពួនដើម្បីប្រជាធិបតេយ្យមានសិទ្ធិសេរីសិទ្ធិសេរីទាំងអស់គ្នាកែថ្នមកែគំនិតរបស់ប្រជាមានថាបញ្ហាប្រពុពីអស់អស់ណាចប់ចំណាប់អារម្មណ៍ភ្លាមក្បួនរថយន្តនិងម៉ូតូបានរៀបតម្រង់ជាជួរជាជួរដើម្បីត្រៀមចេញដំណើរនៅលើដងវិថីនៃទឹកដីខេត្តកណ្ដាលដើម្បីឆ្ពោះទៅកាន់ទីស្នាក់ការកណ្ដាលគណៈបរិធានីភ្នំពេញនៅលើរម៉កកង់3និងអ្នកធ្វើដំណើរតាមម៉ូតូខ្លះបានបង្ហាញពីសារនយោបាយសំខាន់ៗរបស់គណៈបកដូចជាពាក្យថាមេឃុំសម្ព័ន្ធបោះដោយយើងទម្លាក់ដោយយើងមេឃុំសម្ព័ន្ធរបស់ពួកយើងដើម្បីពួកយើងនឹងអ្វីដែលជាសារគន្លឹះក្នុងការដោះស្រាយបញ្ហាស្រុកខ្មែរគឺពួកអ្នកគាំទ្រទាំងនោះបាននាំគ្នាស្រែកបន្លឺព្រមៗគ្នាថាបញ្ហាស្រុកខ្មែរគឺអំណាចប្រមូលផ្ដុំយើងទម្លាក់ដល់យើងមេឃុំសម្ព័ន្ធបោះដល់យើងទម្លាក់ដល់យើងប្រភពបញ្ហាអំណាចប្រមូលផ្ដុំប្រភពបញ្ហាអំណាចប្រមូលផ្ដុំប្រភពបញ្ហាអំណាចប្រមូលផ្ដុំប្រភពបញ្ហាអំណាចប្រមូលសូមបញ្ជាក់ផងដែរថានេះមិនមែនជាលើកទី1ទេសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលចេញធ្វើយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងអាណត្តិនេះនៅថ្ងៃទី28ខែឧសភាដល់ខែខាងមុខនេះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងធ្វើយុទ្ធនាការឃោសនាបោះឆ្នោតទ្រង់ទ្រាយធំមួយកន្លែងទៀតនៅលើទឹកដីអង្គរនៅក្នុងខេត្តសៀមរាបនិងនៅថ្ងៃទី2ខែឧសភាដែលជាថ្ងៃចុងក្រោយនៃយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គណៈបកនឹងរៀបចំក្បួនឃោសនាដែលមានអ្នកចូលរួមប្រមាណជាង 10,000 នាក់នៅឯខេត្តបាត់ដំបងពីខ្ញុំសំប្រយុទ្ធធ្វើសេចក្តីរាយការណ៍ពីទីស្នាក់ការគណៈបរិធានីភ្នំពេញសំពន់ដើម្បីប្រជាធិបតេយ្យសិទ្ធិសេរីសិទ្ធិសេរីទាំងអស់គ្នាកែថ្នមកែគំនិតរបស់ប្រជាមានថាបញ្ហាប្រពុពីអស់អស់ណាសំពន់អស់អ្នកមកលេងចាប់ឆ្នោតHook.
និងជីរួមក្នុងរមៀងឈាមបូនអ្នកជីទឹកដីសូបិននៃយើងគ្រប់គ្នាទឹកដី